តែខ្ញុំថាដូចវាមិនមែនស៊ីនមិនដូចកែហ្មងមើលទៅស៊ីននេះមើលវាក្បាលវាមិនសមជាមួយមុខអូយសិតតែក្បាលអញអត់សមមុខអាច្បល់វានឹងដូចជួមជួមទៀតក្បល់មើលទៅវាអត់ឆ្លាអូគូនេះមិនមែនគូស៊ីនទេគូប៉ោប៉ោងប៉ោងមួយពួរលាដូចឆ្នាំឲ្យពួកឯងកែកុនសើបានខ្ញុំខ្លាចតែប្រើមកកើតហ្នឹងតែថាដូចខ្ញុំវាវិឆេវាចង់ឆេព្រើច្រាស់ឆ្នាំហ្នឹងវាលែងកើតតែខ្ញុំនៅក្មេងដែរទេណាតែខ្ញុំក៏ក្មេងដែរមានតែចាស់អីណាគូមើលមើលមកជុំមើលមិនដែរមើលគ្រឿងមើលអីមើលសបអីតែខ្ញុំថាដូចវាមិនមែនស៊ីនមិនដូចកែហ្មងមើលទៅស៊ីនណាស៊ីននេះមើលក្បាលវាមិនសមជាមួយមុខអូយសិតតែក្បាលអញអត់សមមុខអាច្បល់វាហ្នឹងក៏ដូចជួមជួមទៀតបងមើលវាអត់ស្មាអើនេះចំអើរបស់ចំណាស់ចឹងតែនៅគូតអីនៅគ្រាន់ណាអូគូតនេះមានគូតស៊ីនទេគូតប៉ោប៉ោប៉ោមួយថ្ពាល់លាដូចចង់ថ្ពាល់អញធ្លាក់អញមិនក៏ដោយថ្ពាល់អញតាហើយប្រអប់លេខនេះក៏ដឹងមិនទេមួយទៅក៏ភ្លុះភ្លុះមិនប្រអប់លេខនេះអត់ស៊ីមួយខ្លួនពស់ចង់ធ្លាក់ណាពស់ខ្លាចជីធ្លាក់ពស់ប៉ែអីចប់ហ្នឹងមួយពស់នឹងធ្លាក់មកម៉េចណែម៉េចពស់ធ្លាក់ស្ដាក់ម៉េចពីការចានមិនធ្លាប់ជាអញពីកាលទៅមកដៃឃើញគេកំមចាំមកមកលេបខាយថាអញផ្ពណ៌ធ្លាក់ផ្ពណ៌យាស្រែតាអញមិនដល់គេលេបខាយសិតថាកូកូធ្លាក់មើលមើលមកធ្លាក់ពីកាលយើងនិយាយឲ្យមើលគេផងទៅមកដៃគេថាមានអមត់គេតែនិយាយនេះខ្ញុំប្រាប់ឲ្យខ្ញុំនៅកំមទៅអាយុច្រើនគេដល់ខ្ញុំខ្ញុំមិនទាន់មានអាមកប៉ះផ្ពណ៌ដែរអាចយាយឯងកំមទៅថាមានពាក់ព័ន្ធជាមួយខ្ញុំចង់និយាយថាខ្ញុំអីទៅធ្លាក់យ៉ាក់ជាន់អត់កើតមកមិនចាស់ព្រមបានមិនចង់ដឹងព្រើបានបានឆ្លាប់ម្ដងមើលមិននិយាយដល់ជាន់ពេលខុសទេណាខ្ញុំប្រាប់ឲ្យហើយខ្ញុំអាចដាក់ពាក្យបណ្ដឹងបានទេខ្ញុំនៅកំមឯងខ្មោចចូលទេខ្មោចចូលខ្មោចចេញឯងក៏ដោយចង់ដឹងលឺសំឡេងលឺថាជាន់ម្ដងមើលមិនស្មានមិនកំមចាស់ហ្នឹងអត់ចេះមែនជុំយេពួកឯងធ្វើអីគាត់សមមិនទេគាត់ធ្លាក់ពណ៌យាស្រែតាអីម៉ូតូគាត់ឯងម៉ូតូគាត់ឯងដល់ខ្ញុំតាហាម៉ូតូគាត់ឯងឯងវិញគាត់មកតែតែតអីណាដឹងរត់ចោលមិនដឹងទេមិនដឹងមិញកោឯងគាត់តែយ៉ាងតាណាប៉ាបាទេហើយចឹកមកខ្ញិលយើងមកស្មានតែពួកឯងលួចដប់ប្រៃណាគាត់ប្រច័ណ្ឌអីវិញអើចូលតម្លៃទៅដូចខ្ញុំថាណានឹងយកឥឡូវយកទៅកែកូនជីទៅណាអានឹងអូខេសោនឹងទៅឥឡូវចាំឲ្យលុយតាមក្រោយក៏បាននឹងអូខេអូខេចាំពូទៅយ៉ាពូចាចាំលុយបាញ់ឲ្យបាទបាទហ៊ឹយចង់អញរៀបស្មើចង់អញអីក៏ដោយខ្លួនអញតាខ្លួនឯងហីសតាអញតពណ៌ធ្លាក់ហើយស្មានឯងតពណ៌ឯងនឹងវាតឹងលើសអញណាប្រហែលទៅអូនជំរាបសួរអញ្ចឹងទាំងឯងដែរអូននាងមាននំសាការ៉ាទេមានតាពូនំដលងប្រទេសសាការ៉ានិងនំណូហ្គេតហើយនំហ្នឹងលក់ដាច់ខ្លាំងណាពូហើយពូអាចយកប្រកេនលោកបានហើយនំហ្នឹងទុកបានយូរទៀតណោះពូមើលណោះគេកំពុងតាហូបអូចឹងហ៎អើចង់បានអាហ្នឹងហ៎អាហ្នឹងខ្ញុំយកប្រកេនលោកក៏បានបនច្រើនហ្នឹងហើយនំសាការ៉ានេះនំណូហ្គេតអូមនេះក៏ឆ្ងាញ់ដូចគ្នារសជាតិកំពុងតាល្បីដូចគ្នាអូហ្នឹងអូចាចាហ្នឹងយកអាហ្នឹងមកគេចប់ចឹងទៅមួយអានេះមួយចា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 អូចាទៅណាចាចាចង់យកចឹងទៅចាអរគុណច្រើនអ៊ំពួកឯងឈប់សិនពួកឯងជួយពិចារណាមើលថេបនេះអូនឯងទៅប្រកាសប្រកាសអីអូនឯងពួកឯងជួយគិតមើលមើល
រៀបស្មើដោយផ្លូវខ្លាញ់អញមិនជឿពួកអាក្រូចក្នុងស្រុកភូមិម្ល៉េះក៏គេសើវាមនុស្សល្អណាស់ឥឡូវនិយាយពីដឹងខកដឹងត្រូវដឹងពូជដឹងបូលណាស់ចឹងហើយអញហើយអញហ៎អញថាមិនចង់ថាទេអារឿងពេលមិនមកខ្ញុំថាមិនចង់បង្អាប់ទេឃើញទេប៉ុន្តែវាទ្រាំមិនបានទ្រាំមិនបានបង្អាប់ទៅវាត្រូវពេកវាក្បាលវាអត់សមមួយខ្លួនណាក្បាលឃើញទេហើយមើលពួលពួលអាលុងខ្លែខ្លះតាតិចធ្លាក់បាត់ហើយខ្លួនធ្លាក់ចោលចោលមាត់ទៀតពួលទៅហើយតាចាស់ចឹងមែនជើងគង់ក៏ទុនជើងក៏អាលុងប្រដាងក៏ប្រើលែងកើតចាំមកណាខ្ញុំមិនចង់ប៉ះទេឃើញអត់បានខ្ញុំនិយាយមិនចេះកុហកទេអញជឿឲ្យកកោអញជឿឲ្យមីកកោចាអាហ្នឹងវាចឹងមែនអញខំសរសើរហើយណាក្រូចណាអញថាអញកាន់ខាងហើយសម្បើមកនេះវាមកប្រាប់អញណាថាហើយចេះមួយបង្អាប់គូតវាគូតធ្លាក់គូតបើអីមិនទេអីអីណាខ្លួនដូចខ្លួនខ្នល់កស៊ូមិនណែអាក្រូចឯងធ្វើធ្វើមិនហើយមកឌីមឡាមកឡើយដល់ចឹងហើយគឺហើយចាប់សឹកក្បាលអីណាណាពោះធ្លាក់ណាពីធ្លាក់ពីខ្ពស់ខ្ពស់ណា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 ខ្ញុំបើថាអូម៉ៃយណាខ្ញុំដាក់ពាក្យបណ្ដឹងហើយហើយណែយាកោយាកោឯងយាកោឯងនឹងច្រឡំហើយខ្ញុំនិយាយរឿងម៉ូតូនេះទៅហេនិយាយរឿងម៉ូតូហ្មងខ្ញុំថាវាអត់សមជាមួយខ្លួនក្បាលនេះឃើញទេណែអាស្ពល់នេះនេះគេស្ពល់ក៏លុងនេះត្រីខ្លះនេះស្ពល់អាលុងបាទហើយចូលនិយាយថាកកូតធ្លាក់ហ្នឹងម៉ូតូមានកកូតដែរកកូតនេះមិនកូតម៉ូតូធ្លាក់អញអូយអាហ្នឹងគេហៅកូតម៉ូតូបាទលុងមកហ្នឹងចុះថានេះរៀបស្មើនោះរៀបស្មើចង់និយាយខ្ញុំរៀបស្មើចេះនោះមិនទៅអាខ្ញុំថាវាអត់ស្មើគាត់អងនិយាយម៉ូតូយកកង់វាបោបោអត់ស្មើអីចេះម៉ូតូសោះចង់និយាយថាបើជីបើជន់ទៅវាអត់លឺសំឡេងម៉េចចង់ម៉េចចង់លោបខ្ញុំថាខ្ញុំគ្មានសំឡេងធ្ងោហ៎អត់មានថាទេខ្ញុំនិយាយរឿងទៅផ្លែវាលែងលឺអត់លឺលោកអាយីកកអូច្រឡំហើយចឹងចឹងនេះហ៎ម៉ែនេះនិយាយតែថាធ្វើមិនកើតហើយចង់ដឹងសាក់ធ្វើមកកើតកើតអូច្រឡំហើយមិននិយាយចឹងហ៎ខ្ញុំនិយាយរឿងម៉ូតូតើយើធ្វើអត់ចង់កើតទេញ៉ាំហើយអូចេះគេនិយាយម៉ូតូសោះអេគេនិយាយម៉ូតូសោះពួកនេះទៅជាឥឡូវអស់លីងអស់អស់